Song Chucho. Subscribe. Hãy cho lỡ xin nhá rú cả đồng hồn sổ hộ phần. Cảm vị thí bộ đồng minh đời bốn sổ phần. អតីតប្រជាឆាំងបង្ហាញឆន្ទៈចរចាតែគណៈបកកាន់អំណាចទាត់ចោលដាច់អហង្ការអាមេរិកប្រកាសកាត់បន្ថយជំនួយដល់កម្ពុជាដើម្បីឆ្លើយតបនឹងការបោះឆ្នោតប្រសិទ្ធភាពអាមេរិកបារម្ភខ្លាចមានការរីកសាយភាយនៅក្នុងអារ៉ាប៊ីសាអូឌីតកូនប្រសាររបស់លោកដូណាល់ត្រាំត្រូវបានដកសិទ្ធិមិនអោយចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតសនសុទ្ធអន្តរជាតិលើកទី2បានបើកស្ទើរនៅក្នុងទីក្រុងកាប៊ូលនៅថ្ងៃពុធនេះដើម្បីស្វែងរក
ស្វាគមន៍សេចក្តីសម្រេចរបស់ក្រុមប្រឹក្សាអឺរ៉ុបកាលពីថ្ងៃច័ន្ទអតីតគណៈបកសង្គ្រោះជាតិបានលើកឡើងកាលពីម្សិលមិញថាអតីតគណៈបកប្រឆាំងមួយនេះត្រៀមខ្លួនរួចជាស្រេចនៅក្នុងកិច្ចសន្ទនាថ្នាក់ជាតិមួយជាមួយនឹងរដ្ឋាភិបាលទីក្រុងភ្នំពេញដើម្បីបញ្ជះនៅការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចណាមួយពីសំណាក់សហភាពអឺរ៉ុបក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបកកាន់អំណាចបានហៅបំណងបកប្រឆាំងនេះថាវាមិនអាចទៅរួចនោះទេញឹមសុផលជូនព័ត៌មានយោងតាមសេចក្តីថ្លែងការណ៍របស់អតីតគណៈបកសង្គ្រោះជាតិដែលថ្លែងស្វាគមន៍ដល់សេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសហភាពអឺរ៉ុបស្តីពីកម្ពុជាអតីតគណៈបកប្រឆាំងមួយនេះបានសរសេរថាការបើកឲ្យមានកិច្ចសន្ទនាថ្នាក់ជាតិរវាងគណៈបកប្រឆាំងនិងគណៈបកកណ្ដាលអំណាចគឺដើម្បីស្ដារឡើងវិញនូវប្រជាធិបតេយ្យពិតប្រាកដនៅកម្ពុជាដែលអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងមានតំណាងពហុភាគីស្របតាមច្បាប់រដ្ឋធម្មនុញ្ញអតីតគណៈបកសង្គ្រោះជាតិបានស្នើឲ្យអង្គការសហប្រជាជាតិសហភាពអឺរ៉ុបឬរដ្ឋជាសមាជិកនិងប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដល់តីទៀតចូលរួមជាសាក្សីនិងជាផ្នែកមួយនៃកិច្ចសន្ទនាថ្នាក់ជាតិនោះប្រសិនបើរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយល់ព្រមបើកឲ្យមានកិច្ចសន្ទនានេះបន្ថែមពីនេះលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់បញ្ជូបារាំងនៅថ្ងៃនេះថាប្រទេសជប៉ុនអាចមានតួនាទីមួយដ៏សំខាន់ក្នុងការផ្ដួចផ្ដើមឬធានាឲ្យមានការចរចាជាមួយរដ្ឋាភិបាលទីក្រុងភ្នំពេញក៏ប៉ុន្តែលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានសរសេរនៅលើបណ្ដាញសង្គម Telegram ថាគ្មានទេការសន្ទនាថ្នាក់ជាតិស្អីនោះនៅក្នុងសេចក្តីបញ្យលបន្ថែមលោកសុកអេសានបញ្ជាក់ថាអ្នកណាក៏ដឹងដែរថាដើម្បីការស្រោះស្រួលជាតិគណៈបកប្រជាជនកម្ពុជាបានដាក់ចេញនូវគោលនយោបាយបង្រួបបង្រួមជាតិដែលឈានដល់កិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃ23តុល្លារឆ្នាំ1991បើកផ្លូវឲ្យមានការបោះឆ្នោតនាឆ្នាំ1993នៅពេលដែលមានសភាពការរាំងស្ទះផ្នែកនយោបាយគណៈបកប្រជាជនកម្ពុជាបានផ្ដួចផ្ដើមបង្កើតនៅវប្បធម៌សន្តិនិកដើម្បីរកដំណោះស្រាយបញ្ហាជាតិប៉ុន្តែបំណងល្អនេះត្រូវអតីតមេបកប្រឆាំងជាអ្នកបំផ្លាញចោលទៅវិញធ្វើឲ្យវប្បធម៌សន្តិនិកត្រូវអន្តរាយនិងស្លាប់បាត់តែម្ដងសូមបញ្ជាក់ថាកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីនឹងប្រព្រឹត្តទៅនៅថ្ងៃទី17 18ខែមីនាខាងមុខលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងទៅចូលរួមកិច្ចប្រជុំដ៏សំខាន់នេះនេះបតាមការអះអាងប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុករបស់លោកកុយគួងឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអូស្ត្រាលីទោះយ៉ាងណាកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនេះបានក្លាយជាចំណុចចាប់អារម្មណ៍ពីអ្នកតាមដាននយោបាយកម្ពុជាមួយចំនួនលោកព្រៀបកុលនាយកប្រតិបត្តិអង្គការតម្លាភាពកម្ពុជាបានសរសេរនៅលើ Facebook ផ្ទាល់ខ្លួនទំនងជាការសុបិនថាវាជាឱកាសល្អសម្រាប់ការចាប់ផ្ដើមឡើងវិញនៅវប្បធម៌សន្តិនិកតាមរយៈជំនួបផ្ទាល់រវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីនៅទីក្រុងស៊ីដនីនៅពាក់កណ្ដាលខែមីនាលោកព្រៀបកុលសរសេរបន្តថាបើមានការជួបគ្នាហើយអាចរកដំណោះស្រាយនយោបាយបានរួចហើយខ្មែរគ្រប់និន្នាការអាចពិសាហាសាមគ្គីជាមួយគ្នាប្រកបដោយស្នាមញញឹមនិងមេត្រីភាពពិតជាប្រសើរណាស់ចំណែកនៅក្នុងជំនួបជាមួយនឹងគណៈកម្មការចំនួន72,000នាក់មកពីរោងចក្រសហគ្រាសកាត់ដេរចំនួន8នៅស្រុកសំរោងទងខេត្តកំពង់ស្ពឺនៅព្រឹកមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើការឆ្លើយតបទៅកាន់ពលរដ្ឋខ្មែរនៅអូស្ត្រាលីថាការដុតរូបទីមុខតំណាងឲ្យរូបលោកមិនត្រឹមត្រូវកាលពីចុងសប្តាហ៍មុនពលរដ្ឋខ្មែរនៅអូស្ត្រាលីដែលមិនពេញចិត្តនឹងរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នបាននាំគ្នាដុតរូបទីមុខដែលមានរូបថតលោកនាយករដ្ឋមន្ត្រីដែលការដុតនេះបានធ្វើឡើងតែប្រហែលថ្ងៃ
ដោយសារលោកកាលឆ្នាំរងដែលតំណាងដោយសត្វនីលោកនាយករដ្ឋមន្ត្រីបានផ្ញើសារព្រមានតាមវាដាល់ផ្ទះប្រសិនបើអ្នកណាធ្វើបាតកម្មដោយដុតរូបទីងងដែលធ្វើជារូបលោកក៏ប៉ុន្តែនៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រៅពីថ្លែងដោយមិនមានកំហឹងថាពួកគេដុតខុសថែមទាំងបញ្ជោះឲ្យដុតរូបនេះនៅតាមវត្តវិញដោយសារលោកកាលឆ្នាំរងដែលតំណាងដោយសត្វនីលោកនាយករដ្ឋមន្ត្រីប្រមាណថ្ងៃនេះសូមប្រាំទៅ ดดรูปคนแสนระเบียบนั่งดดอัดเตยฟอดดดคอเฮยบ่อยจังดดรูปคนแสนนะคือดาวใบหอยคนแสนสลับวิธีแต่บุ้ยส่งแผลดาซาคนแสนชนามรูคือเนี่ยจันเตยรอกเตยโอนาดดรูปเนี่ยต่อตามวัดตามอารามดดรูปเนี่ยต่อหารังงอคนแสนนะดดเติมเต่าทอดแย่อันนี้ฮอตเตยฮอตเตยคนแสนคือ ประกาศเกียรติหลวงจำเนี่ยจำเตยหายรูปจำเนี่ยนี่คือตาตาลูกเนี่ยน้องในชอบนวัดบานเมื่อประสัตว์เรียบรายช่วยแผลช่วยแผลพรำพยาเตยดดกระเบียบจังดดอัดเตยอาชีพวารุษสันตุยจะเว้นประมาณไงนี่ใบจะหุ่นสันคือท่าเมียนไปคลาจังหลังเงี้ยฉุนว่าคิดดดดอกคิดดดเวลาเงี้ยพวกเวลาอัดเตยเวลาเตยแผลยอดตะบนแต่จะมาจังเอาหุ่นสันงอก ให้ก่อนจะเจอเนี่ยยอดตัดก็เวียอัดเมื่อประเทศเวียเต้เพราะบารมีหรือว่าหุ่นแสนในชอบจะบุยนึงเนี่ยได้ในกบฏยังดาวดอกเตยไกลหน้าระเมียนเนี่ยในกรงวัดจำประมาณในโพซาลีหรือในประเทศดอกเตยคือดาวดอกกระดกเตยดอกเตยหายรู้ก็ไว้กับเตยจะรู้เนี่ยในกบฏเจ้าหรือว่าอันนั้นรอเฮ้ยเจ้าลาวเจ้าลาวก็เตยเจ๊ดอกเตยปัตตานะเฮ้ย ឆ្កែខំជើងយើងទៅខំជើងឆ្កែវាក៏លបានដែរដែលពីថ្ងៃក្រោយការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពកម្ពុជានាទីកាលទី4សេតវិមានអាមេរិកនៅថ្ងៃទី20ប្រាំពីរកុម្ភៈម្សិលមិញបានប្រកាសកាត់បន្ថយចំនួនតារាថវិកាកម្ពុជាដើម្បីឆ្លើយតបការបោះឆ្នោតប្រសិទ្ធភាពដែលមិនមានគណៈបកប្រឆាំងចូលរួមតែសម្រាប់អ្នកនាំពាក្យគណៈបកកាន់អំណាចថានេះគឺជាសិទ្ធិរបស់អាមេរិកអេងគីមហុងជួនព័ត៌មាន នៅក្នុងសេចក្តីថ្លែងការណ៍របស់សេតវិមានបានអះអាងថាជំនួយដែលអាមេរិកបានប្រកាសកាត់បន្ថយនិងផ្អាកនោះរួមមានជំនួយក្នុងផ្នែករដ្ឋនាគារជំនួយទៅកាន់អង្គការ USAID កម្មវិធីជំនួយយោធាអាមេរិកដែលមានគម្រោងគាំទ្រដល់កិច្ចយុទ្ធានពន្ធដារជំនួយពង្រឹងសមត្ថភាពអាជ្ញាធររដ្ឋាភិបាលក្នុងតំបន់និងមន្ត្រីយោធាកម្ពុជារួមទាំងជំនួយធំធំជាច្រើនផ្សេងទៀតបើតាមអាមេរិកអ្វីដែលខ្លួនបានធ្វើនាពេលនេះដើម្បីឆ្លើយតបនឹងការបោះឆ្នោតប្រសិទ្ធភាពដែលធ្វើឡើងកាលពីថ្ងៃទី 25ប្រាំកុម្ភៈការបោះឆ្នោតប្រសិទ្ធភាពដែលអាមេរិកយល់ថាធ្វើឲ្យលទ្ធិប្រជាធិបតេយ្យដែលថ្វើឡើងដើម្បីឆ្លើយតបនឹងដំណើរការលទ្ធិប្រជាធិបតេយ្យប្រតិកម្មរបស់រដ្ឋាភិបាលអាមេរិកនៅពេលនេះមិនសប្បាយចិត្តនឹងការបោះឆ្នោតប្រសិទ្ធភាពគឺធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលអាល្លឺម៉ង់បានប្រកាសផ្អាកការផ្តល់ទិដ្ឋាការពិសេសដល់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាចំណែកលោកសុកអេសាន ប្រជាជនកម្ពុជាបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃពុធទី20ប្រាំបីកុម្ភៈនេះថាអាមេរិកធ្វើអ្វីជាសិទ្ធិរបស់គេរដ្ឋាភិបាលគ្មានសិទ្ធិចាប់បង្ខំឡើយទោះជាអាមេរិកកាត់បន្ថយឬផ្អាកជំនួយក៏នឹងមានប្រទេសផ្ដល់ជំនួយធំធំជាច្រើនទៀតផ្ដល់មកកម្ពុជាដែរជាក់ស្ដែងការផ្អាកជំនួយមកកើចបោះពីសំណាក់អាមេរិកកើចបោះទទួលបានជំនួយពីប្រទេសដទៃដែលជំនួយផ្ដល់មកកើចបោះនោះលើអាមេរិកទៀតផងនេះបើតាមល
ផ្សេងៗនៅក្នុងវិស័យសុខាភិបាលកសិកម្មការបោះសម្អាតមីនការលើកកម្ពស់វិស័យសង្គមស៊ីវិលនិងវិស័យសំខាន់សំខាន់មួយចំនួនទៀតនៅក្នុងតំបន់តាមសេដ្ឋវិមានជាងកន្លះសតវត្សមកនេះអាមេរិកបានបដិញ្ញាធ្វើជាដៃគូអភិវឌ្ឍជាមួយកម្ពុជានិងបានផ្តល់ជំនួយឧបត្ថម្ភជាង1000លានដុល្លារអាមេរិកដើម្បីពង្រឹងផ្នែកសេដ្ឋកិច្ចសង្គមនិងដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែតាមរយៈស្ថានភាពនយោបាយថ្មីៗនេះកម្ពុជាបានបង្កក្តីព្រួយបារម្ភយ៉ាងខ្លាំងដល់អាមេរិក
ជាការកសម្គាល់នេះគឺជាលើកទី3ដែលអាមេរិកបានប្រកាសកាត់បន្ថយនិងផ្អាកជំនួយមកកម្ពុជាលើវិស័យមួយចំនួនបន្ទាប់ពីអាមេរិកប្រកាសផ្អាកជំនួយមកកាន់ស្ថាប័នជាតិរៀបចំការបោះឆ្នោតកោជបនិងលែងផ្ដល់ទឹកដីដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាមួយចំនួននៅក្នុងការធ្វើដំណើរទៅកាន់សហរដ្ឋអាមេរិកនៃអាមេរិកយល់ថាមន្ត្រីទាំងនោះបានរួមចំណែកបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាវិធានការជាបន្តបន្ទាប់នេះធ្វើ
រំលាយគណៈបក្សសង្គ្រោះជាតិត្រូវបានបោះពុម្ពផ្សាយកាលពីថ្ងៃទី27កុម្ភៈឆ្នាំ2018សៀវភៅដែលមានកម្រាស់ជាង200ទំព័រនេះបានលាតត្រដាងពីរបបនយោបាយរយៈពេល3ឆ្នាំចុងក្រោយរបស់អតីតគណៈបក្សសង្គ្រោះជាតិចាប់តាំងពីការរួបរួមរហូតដល់ដំណាក់កាលនៃការរំលាយគណៈបក្សកាលពីខែវិច្ឆិកាឆ្នាំ2017អ្វីដែលជាការកត់សម្គាល់នេះគឺជាការដាក់បន្ទុកបន្ថែមទៀតលើភ័ស្តុតាងនៃការរំលាយគណៈបក្សសង្គ្រោះជាតិខណៈដែលក្រសួងការបរទេសកម្ពុជាទើបតែបានចេញផ្សាយរបាយការណ៍ស្តីពីស្ថិរភាពនិងការអភិវឌ្ឍគឺជាអតិភិបរបស់កម្ពុជាកាលពីខែកុម្ភៈបាទសំណាប់លំអិតព័ត៌មានសិភើស្ដីពីកំណត់ត្រានៃការរលាយគណៈបក្សសង្គ្រោះជាតិដែលមានចរិតជាយុទ្ធសាស្ត្រនយោបាយនេះគឺជាបណ្ដុំសំណេរនយោបាយចំនួន66អត្ថបទដែលសរសេរដោយអ្នកលេខ Facebook ដែលមានរហស្សនាមថាសេនាជាតិជាតិរស់ជាតិរុងរឿងស្រីសោនិស្សិតសន្តិភាពនិងប្រជាជនអត្ថបទទាំងនោះភាគច្រើនត្រូវបានចុះផ្សាយនៅលើបណ្ដាញសារព័ត៌មានក្នុងស្រុកដែលជាសារព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាលកម្ពុជាដូចជា Fresh News និង Speed News ជាដើមនេះបើយោងតាមអារម្មណ៍កថារបស់អ្នកចងក្រងហើយដែលមានកម្រាស់233ទំព័រដែលមានរហស្សនាមថាសេនាជាតិបើតាមអារម្មណ៍កថារបស់អ្នកចងក្រងដែលបានត្រឹមតែប្រើរហស្សនាមនៅលើបណ្ដាញសង្គម Facebook នេះថាការចងក្រងជាសិភៅនេះឡើងគឺសម្រាប់ទុកជាមេរៀននឹងការសិក្សាស្វែងយល់ពីរបបនយោបាយរយៈពេល3ឆ្នាំចុងក្រោយនៃអតីតគណៈបក្សសង្គ្រោះជាតិក្នុង3ដំណាក់កាលសំខាន់គឺដំណាក់កាលរួបរួមផងការប្រជែងផ្ទៃក្នុងបក្សផងនិងរហូតដល់ដំណាក់កាលនៃការរំលាយគណៈបក្សសង្គ្រោះជាតិផងសិភៅកំណត់ត្រានេះបានវិតម្លាយថាការរលាយគណៈបក្សសង្គ្រោះជាតិគឺមានទាំងកត្តាផ្ទៃក្នុងផងនិងកត្តាខាងក្រៅផងកំណត់ត្រាបានសរសេរថានយោបាយរបស់លោកកឹមសុខានិងលោកសំរងស៊ីគឺប្រៀបដូចជាក្រុមមួយនឹងភ្លើងដែលមិនអាចចូលគ្នាបានហើយតែងតែសម្លាប់គ្នាទៅវិញទៅមកលើពីនេះក៏បានកត់សម្គាល់ថាការរលាយគណៈបក្សសង្គ្រោះជាតិបាននាំទៅដល់ការរលាយបែបយ៉ាងធំធំគឺរលាយជីវិតនយោបាយរបស់លោកសំរងស៊ីនិងរលាយជីវិតនយោបាយរបស់លោកកឹមសុខារួមទាំងការរលាយផែនការរបស់បរទេសក្នុងការបង្កើតអង្គការចាត់តាំងបដិវត្តពណ៌បំផ្លាញកម្ពុជាផងដែរអ្វីជាការកត់សម្គាល់ការចេញផ្សាយសិភើថ្មីនេះគឺជាការដាក់បន្ទុកបន្ថែមទៀតលើការចាប់ប្រកាន់នានាស្ដីពីការរំលាយគណៈបក្សសង្គ្រោះជាតិគណៈដែលក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី15កុម្ភៈបានចេញផ្សាយរបាយការណ៍ស្ដីពីស្ថានភាពនិងការអភិវឌ្ឍគឺជាអតិភិបរបស់កម្ពុជាជារបាយការណ៍ដែលបានការពីចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាលើលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិទល់នឹងការរិះគន់ពីសហគមន៍អន្តរជាតិក្រៅពីនោះទីស្តីការគណៈរដ្ឋមន្ត្រីក៏បានចេញផ្សាយសៀវភៅសកាលពីថ្ងៃទី13កុម្ភៈស្តីពីស្ថានភាពនយោបាយនៅកម្ពុជាក្រោយពេលបរាជ័យនៃចលនាបដិវត្តពណ៌ផ្អែកតាមសេចក្តីសន្ថាននៅក្នុងសៀវភៅស្តីពីកំណត់ត្រានៃការរលាយគណៈបក្សសង្គ្រោះជាតិដែលជាការកាពីមុខមាត់របស់រដ្ឋាភិបាលថ្មីនេះបានឆ្លោះបញ្ចាំងអំពីចរិតនយោបាយលោកកឹមសុខាថាបរាជ័យខាងផ្នែកសន្តិធម៌គណៈដែលលោកសំរងស៊ីបានបរាជ័យលើផ្នែកគុណធម៌ទោះជាយ៉ាងណាគេនៅមិនទាន់ឃើញមានប្រតិកម្មពីអតីតគណៈបកប្រឆាំងលើការចេញផ្សាយសៀវភៅថ្មីនេះនៅឡើយទេជាសំណួរមួយជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងរដ្ឋបាលអាមេរិករបស់លោក Donald Trump មានគម្រោងចុះកិច្ចព្រមព្រៀងនុយក្លេអ៊ែរស៊ីវិលជាមួយនឹងប្រទេសអារ៉ាប៊ីសាអូឌីតនេះពេលឆាប់ៗខាងមុខប៉ុន្តែគម្រោងកិច្ចព្រមព្រៀងនេះបង្កការព្រួយបារម្ភយ៉ាងខ្លាំងសម្រាប់សមាជិកសភាអាមេរិកពីព្រោះគេខ្លាចមានការរីកសាយភាយអាវុធនុយក្លេអ៊ែរយើងស្ដាប់អៀងសុកមិញអារ៉ាប៊ីសាអូឌីតត្រូវបង្ហើបបង្ហាញឈ្មោះក្រុមហ៊ុនអ្នកទទួលផលិតម៉ាស៊ីនប្រតិកោពីគ្រឿងដំបូងនៅក្នុងចំណោមម៉ាស៊ីនប្រតិកោចំនួន16គ្រឿងនៃកម្មវិធីនុយក្លេអ៊ែរដែលក្រុងរីយ៉ាតកំពុងតែចរចាជាមួយនឹងរដ្ឋបាលអាមេរិក
ដើម្បីបានសិទ្ធិនឹងការព្រមព្រៀងនាំជួបបច្ចេកវិទ្យានុយក្លេអ៊ែរមកប្រើនៅការចរចាកាន់តែខិតទៅមុខអាចក្តីព្រួយបារម្ភមានកាន់តែធំនៅក្នុងលិខិតសរសេរជូនទៅកាន់រដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីក្រសួងធម្មពលសមាជិកសភារដ្ឋម៉ាសាឈូសេតបានគូបញ្ជាក់ថារដ្ឋបាលលោកត្រាំចាំបាច់ត្រូវតែទាមទារឲ្យអារ៉ាប៊ីសាអូឌីតទទួលយកកិច្ចព្រមព្រៀងទ្វេភាគី មិនរីកសាយពីអាវុធនុយក្លេអ៊ែរឬហៅថាកិច្ចព្រមព្រៀងមួយពីបីដោយអាមេរិកធ្លាប់ធ្វើជាមួយនឹងកូរ៉េខាងត្បូងឥណ្ឌានិងអេមីរ៉ាអារ៉ាប់រួមរាល់កិច្ចព្រមព្រៀងនុយក្លេអ៊ែរត្រូវតែមានលក្ខខណ្ឌមួយនេះជាដាច់ខាតសមាជិកប្រសិទ្ធិអាមេរិកបានបង្ហាញសេចក្តីព្រួយបារម្ភបែបនេះក៏ប្រតែនៅក្នុងជំនួបចរចាលើកមុនៗការចរចាស្ដីអំពីកិច្ចព្រមព្រៀងមិនរីកសាយពីអាវុធនុយក្លេអ៊ែរត្រូវជួបបរាជ័យដោយអារ
ប់កិច្ចព្រមព្រៀង1ទី3ម្យ៉ាងវិញទៀតគម្រោងអភិវឌ្ឍន៍នុយក្លេអ៊ែររបស់អារ៉ាប៊ីសាអូឌីតនេះប្រព្រឹត្តទៅជួនចំពេលដែលបរិបទនយោបាយកំពុងតែឡើងតានតឹងខ្លាំងបង្កឡើងដោយកម្មវិធីនុយក្លេអ៊ែរស៊ីវិលរបស់អ៊ីរ៉ង់ដែលជាប្រទេសគូសត្រូវនឹងអារ៉ាប៊ីសាអូឌីតបើតាមសមាជិកប្រសិទ្ធិអាមេរិកដដែលអារ៉ាប៊ីសាអូឌីតហាក់បានបង្ហាញអំពីចេតនាមិនសូវល្អចំពោះកិច្ចព្រមព្រៀង1ទី3តាមរយៈសម្ដីរបស់អ្នកទទួលខុសត្រូវជាន់ខ្ពស់និងសមាជិករាជវង្សអារ៉ាប៊ីសាអូឌីតដែលប្រឡយចង់ឃើញមានកម្មវិធីនុយក្លេអ៊ែរមិនមែនគ្រាន់តែដើម្បីបានធម្មពលប្រើទេតែអាចបំរើប្រយោជន៍ភូមិសាស្ត្រនយោបាយទៀតហើយដូច្នេះហើយបានជាសភាអាមេរិកចោទសួរនៅក្នុងលិខិតថាតើមានមូលហេតុអ្វីដែលរដ្ឋបាលអាមេរិកត្រូវចរចាជាថ្មីស្វែងរកកិច្ចព្រមព្រៀងសហប្រតិបត្តិការនុយក្លេអ៊ែរអាមេរិកអារ៉ាប៊ីសាអូឌីតនោះបើតាមសារព័ត៌មានអាមេរិកបុតស្នងរាជអារ៉ាប៊ីសាអូឌីតមហាម៉េតប៊ិនសាល់ម៉ាននឹងធ្វើដំណើរទៅសហរដ្ឋអាមេរិកនៅដើមខែក្រោយហើយនឹងអាចមានជំនួបជាមួយនឹងលោកត្រាំផងក៏ប៉ុន្តែគ្មានការបញ្ជាក់ព័ត៌មានទាំងសងខាងទៀតចំណែកលោកចតឃូស្នើដែលជាកូនប្រសារនឹងយទីប្រឹក្សាជាន់ខ្ពស់របស់លោកដូណាល់ត្រាំត្រូវបានគេដកសិទ្ធិលែងឲ្យចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតសេតវិមានបានបដិសេធមិនអត្ថាធិប្បាយជុំវិញព័ត៌មាននេះទីប្រឹក្សាលោកដូណាល់ត្រាំមួយចំនួនទៀតក៏ត្រូវបានដកសិទ្ធិនេះដូចគ្នាដែរពេលនេះមានលេចឮថាប្រទេសយ៉ាងតែចំនួន4កំពុងតែសម្លឹងមើលចំណុចខ្សោយរបស់លោកឃូស្នើដើម្បីទាញយកផលប្រយោជន៍សម្រាប់ប្រទេសរបស់ពួកគេជុំវិញព័ត៌មាននេះយើងនឹងត្រឡប់មកជួបអន្តរាគមន៍ជាមួយនឹងព្រំសិនសូលីណានាពេលបន្តិចទៀតនេះថ្ងៃទី28កុម្ភៈនេះទីក្រុងកាប៊ូលបានបើកធ្វើសន្និសីទអន្តរជាតិមួយដើម្បីសន្តិភាពនៅអាហ្វហ្គានីស្ថានគឺជាសន្និសីទលើកទី2សម្រាប់បន្ទាប់ពីសន្និសីទលើកទី1កាលពីខែមិថុនាលើកនេះប្រធានាធិបតីអាហ្វហ្គានីស្ថានសន្យាថានឹងបង្ហាញផែនការសន្តិភាពទូលំទូលាយមួយរហូតមកទល់នឹងពេលនេះគឺមានរយៈពេល17ឆ្នាំមកហើយដែលអាមេរិកបានធ្វើសង្គ្រាមនៅអាហ្វហ្គានីស្ថាននិងបានកម្ចាត់របបអ៊ីស្លាមតាលីបង់ចេញពីប្រទេសសព្វថ្ងៃនេះទឹកដីអាហ្វហ្គានីស្ថានជិត 40% ត្រូវស្ថិតក្រោមកណ្ដាប់ដៃពួកតាលីបង់ដែលធ្វើការវាយប្រហារជារឿយៗប្រឆាំងនឹងកងទ័ពអាហ្វហ្គានីស្ថាននិងបរទេសយើងស្ដាប់លោកបាណាដេតសន្និសីទអន្តរជាតិនៅទីក្រុងកាប៊ូលដើម្បីសន្តិភាពនៅប្រទេសអាហ្វហ្គានីស្ថានត្រូវបានប្រព្រឹត្តទៅនៅថ្ងៃពុធនេះដោយពមានវត្តមានរបស់ពួកតាលីបង់ទេចូលរួមនៅជុំវិញតុចចាមានគណៈប្រតិភូនៃប្រទេសក្នុងតំបន់ចំនួន25ដែលក្នុងនោះក៏មានឥណ្ឌានិងប៉ាគីស្ថានដែរប្រទេសប៉ាគីស្ថានដែលជារឿយៗត្រូវបានសហរដ្ឋអាមេរិកចោទថាជួយគាំពារពួកឧទាមអ៊ីស្លាមចូលនិយមតាលីបង់នេះមិនតែប៉ុណ្ណោះប៉ាគីស្ថានថែមទាំងត្រូវទទួលរងសម្ពាធរបស់អាមេរិកជាច្រើនខែកន្លងមកហើយដើម្បីជំរុញឲ្យប៉ាគីស្ថានធ្វើការវាយប្រយុទ្ធប្រកបដោយប្រសិទ្ធភាពក្នុងការកម្ចាត់អំពើភេរវនិយមនៅលើទឹកដីរបស់ខ្លួនអង្គការសហប្រជាជាតិក៏ព្រមទាំងអាមេរិកបានចូលរួមនៅក្នុងសន្និសីទអន្តរជាតិដើម្បីសន្តិភាពនៅអាហ្វហ្គានីស្ថាននេះដែរដែលនៅលើកទី1ត្រូវបានធ្វើឡើងនៅខែមិថុនាកន្លងទៅនេះតែពុំបានសម្រេចលើវិធានការណាមួយឡើយនៅលើកនេះប្រធានាធិបតីអាហ្វហ្គានីស្ថានសន្យាពីផែនការសន្តិភាពដ៏ទូលំទូលាយមួយរបស់លោកចាប់តាំងពីជាង2ឆ្នាំកន្លងមកហើយការចរចាសន្តិភាពជាមួយពួកតាលីបង់ត្រូវជាប់គាំងដោយពួកអ៊ីស្លាមជំនឿមួយនេះតែងតែបដិសេធជានិច្ចគំនិតធ្វើកិច្ចចរចាស្វែងរកសន្តិភាពនៅអាហ្វហ្គានីស្ថានដោយពួកតាលីបង់តែងតែយកលេសថាដរាបណាកម្លាំងបរទេសនៅតែដាក់តាំងនៅលើទឹកដីអាហ្វហ្គានីស្ថាននោះពួកគេនៅតែបដិសេធមិនព្រមធ្វើកិច្ចចរចាសន្តិភាពឡើយតែពេលនេះ
ពួកតាលីបង់បានផ្លាស់ប្តូរជំហរខ្លួនទាំងស្រុងដោយបានផ្សព្វផ្សាយសារមួយនៅតាមអាសយដ្ឋានអ៊ីនធឺណិតអះអាងថាចាប់ពីអំណេះតទៅក្រុមតាលីបង់បានត្រៀមខ្លួនជាស្រេចហើយដើម្បីចូលរួមក្នុងកិច្ចចរចាសន្តិភាពក៏ប៉ុន្តែសាររបស់ពួកតាលីបង់នេះត្រូវបានផ្ញើជូនតែអាជ្ញាធរអាមេរិកប៉ុណ្ណោះដោយសារតែតាលីបង់មិនព្រមទទួលស្គាល់ភាពស្របច្បាប់របស់រដ្ឋាភិបាលអាហ្វហ្គានីស្ថាននិងបានចាត់ទុកអាជាអាយ៉ងនៅក្
ពួកតាលីបង់នេះគឺក៏ដោយសារតែអាញាធិបតេយ្យអាហ្វហ្គានីស្ថាននិងអាមេរិកបានដាក់សម្ពាធយ៉ាងខ្លាំងទៅលើរដ្ឋាភិបាលប្រទេសកាតាដើម្បីជំរុញឲ្យប្រទេសនេះបិទទ្វារការិយាល័យរបស់ពួកតាលីបង់ដែលដាក់នៅទីក្រុងដូហាប្រទេសកាតា ជំនះសហរដ្ឋអាមេរិកអង់គ្លេសបារាំងនិងអាល្លឺម៉ង់បានថ្កោលទោសប្រទេសអ៊ីរ៉ង់បន្ទាប់ពីអង្គការសហប្រជាជាតិបានរកឃើញថាប្រទេសអ៊ីរ៉ង់បានរំលោភលើបម្រាមមិនឲ្យលោកអាវុធទៅឲ្យប្រទេសយេម៉ែននិងធ្វើអបរាជ័យនៅក្នុងការបិទផ្លូវផ្គត់ផ្គង់សម្ភារៈមីស៊ីលនិងយន្តហោះដ្រូនទៅឲ្យក្រុមឧទ្ទិមហ៊ូទីសអាមេរិកនិងប្រទេសអឺរ៉ុបទាំងបីនេះបានជំរុញឲ្យអ៊ីរ៉ង់ត្រូវតែបញ្ឈប់រា
ប្រធានាធិបតីកុងហ្គោលោកជូសេហ្វកាលីបាបានយល់ព្រមតាមស្នើរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោកអង់តូនីយ៉ូគូទេដែលស្នើសុំទៅបំពេញទស្សនកិច្ចនៅក្នុងប្រទេសកុងហ្គោអំឡុងពេលបោះឆ្នោតនាចុងឆ្នាំនេះនេះបើតាមការឲ្យដឹងពីអ្នកនាំពាក្យអង្គការសហប្រជាជាតិនៅថ្ងៃពុធនេះ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krom Prasianu nang Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនៅបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូននៅវត្តសំណប់នៅថ្ងៃនេះសំណប់បានជួបសម្ភាសលោកសំរងស៊ីលោកលើកឡើងថាជប៉ុនអាចមានទួនាទីមួយដ៏សំខាន់នៅក្នុងការប្តូរផ្ដាមឲ្យមានការចរចាជាមួយនឹងរដ្ឋាភិបាលក្រុងភ្នំពេញក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយានមានបារអន្តរក
ងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរបស់អៀងសុកមិញញាវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RV នៅរាត្រីនេះគឺលោកសំរាំងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិឆ្លើយតបនឹងសំណួររបស់វិទ្យុបារាំងអន្តរជាតិទាក់ទងទៅនឹងសេចក្តីសម្រេចរបស់តុលាការក្រុងភ្នំពេញរឹបអូសជាបណ្ដាអាសន្ននៅទ្របសម្បត្តិដែលជាអតីតទីស្នាក់ការគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី26កុម្ភៈលោកសំរាំងស៊ីបានថ្លែងថាលោកមិនតក់ស្លុតនឹងមិនភ្ញាក់ផ្អើលចំពោះសេចក្តីសម្រេចនោះឡើយតក្កងទៅនឹងទណ្ឌកម្មដែលកំពុងតែធ្លាក់មកជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិទៅលើរដ្ឋាភិបាលក្រុងភ្នំពេញវិញលោកសំរាំងស៊ីបានអំពាវនាវឲ្យមានការចរចាជាមួយនឹងរដ្ឋាភិបាលទីក្រុងភ្នំពេញមុនពេលទណ្ឌកម្មមកដល់ហើយប្រទេសជប៉ុនអាចមានទូនាទីមួយដ៏សំខាន់នៅក្នុងការផ្ដួចផ្ដើមឬធានាឲ្យមានការចរចានោះនេះគឺជាប្រធានបទនៃបទសម្ភាសន៍រវាងវ៉ាសំណាប់ជាមួយនឹងលោកសំរាំងស៊ីលោកសំរងស៊ីខ្ញុំសូមជម្រាបសួរលោកបាទជម្រាបសួរបាទបាទខ្ញុំសូមអរគុណលោកដែលបានភ្ជាប់ខ្សែទូរស័ព្ទពីទីក្រុងប៉ារីសប្រទេសបារាំងមកកាន់នៅបន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅក្នុងទីក្រុងភ្នំពេញលោកសំរងស៊ីកាលពីថ្ងៃទី26ខែកុម្ភៈកន្លងមកនេះតុលាការក្រុងភ្នំពេញបានចេញដីការរឹបអូសជាបន្តអាសន្ននៅទ្របសម្បត្តិដែលជាទីស្នាក់ការរបស់អតីតគណៈបក្សសង្គ្រោះជាតិធ្វើជាសំណងទៅដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនដែលក្នុងទំហំទឹកប្រាក់ប្រមាណជា1,000,000ដុល្លារសហរដ្ឋអាមេរិកអ្វីទៅជាប្រតិកម្មរបស់លោកទៅនឹងសេចក្តីសម្រាប់នេះបាទខ្ញុំគ្មានការភ្ញាក់ផ្អើលហើយគ្មានការតក់ស្លុតអ្វីទេចំពោះសេចក្តីសម្រាប់របស់តុលាការនេះដូចជាតុលាការអាយ៉ងរបស់លោកហ៊ុនសែនពីព្រោះតុលាការនេះគេតែងតែតាមដានរករឿងខ្ញុំធ្វើទុកបុកម្នេញខ្ញុំគ្រប់អាយ៉ង
hơi đời xa tại khi mình cho tranh mình cho chơi hơi bậc cao cô chúng ta rừng mồm trong ca bậc chăng ẩm mai bậc ca ẩm phơi phục rồi đuôi khi ông ca phi pho tự do tự kiến đấy chẳng ai bàn kỳ tại tại một rừng khi ông tại khi ông ấp miên bà rắm ấp miên khoai khoai ở đây đi à vậy để trong bà rắm mình khoai khoai mình nên ca rút ô trong sầm bát gặp cho mấy khi ca rút ô trong sầm bát đây khi kia sầm bay đây sai đây sầm ca rồi bỏ phải chia phần rắm mai du trang rồi đi rộp mơ rộp tài nhẹ nọ nâng hai để dừng rồi tài khách thăm từng ốc nghĩa là vây nôm mơ đây là tiết kỳ chế tập tài nơi về tế cao phía kia Bạc Lô Sa Mà Sĩ Lô Sa Mà Sĩ mình bỏ rõm con tài chìa phía xa mùi đám bay đám bay chìa cát bác xa thì có bất chìa mình nghiên cáp lưu bỏ rõm mến chung phua cà rập ôn nơi to xâm bà rõm hải đám mà bên này khi em ai rút bàn giang thoa mà tá vì vừa khi em mật ai lùm bưng lưu trọc sản phát khi em bật tích của tôi nơi của tế cam của kia thế tại là phải chia riêng tại lực lục miên tây khi mà cả lại miên trai miên chúng ta đến kia sản phát mùi tần lại hay là lấy bởi kỳ rất khó cho trọc sản phát rồi bỏ hợp của quát ta ao dự phải chia riêng rộp trọng phải chia riêng tôi tại những cái ruột nơi cần lại nà ai chẳng chăm chỉ đất tàn dạng bởi mà đây tại chúng tôi kiếm ạc miên bác qua khi được phía ruột nơi rồi bỏ khiêm tiêu bắt Bạc Lô Sa Mà Sĩ Lô Sa Mà Sĩ tiện tôn từ nâng tổ lạc cả đá lúc bởi tạm đăng Lô Sa Mà Sĩ miên cùng phụng tại miên bản đăng giáng tì cô bảm buôn tự đọc cả đàn này đá nâng tổ lạc cá hồi nâng miên bản đăng xem xanh thiết trong cao này cứ bản đăng trên bì cồng dù thế đại phật đăng Lô Sa Mà Sĩ tiện tôn từ nâng ca nhu nhung ai con tốt mà mình sẽ đáp bật một chí hồi tổ lạc cá nâng cổ ban trên đề ca nâng ai Lô Sa Mà Sĩ cho tờ bổng phước nữ thay tì đọc bảm buôn khai miên khả mục này ta ở vậy tới chìa ca cho tổ lạc lô bạc rồi các khi ông áp miên là vây bà râm áp miên là vây của ai khi ông khoa khoa đi tùy từ vinh khi ông nâng phơ sẽ đây ông piêu nhiêu chia bẩn to bẩn to thay tiết trong áo con cầm lăng và rạp áo vứt trong cầm ra ông tư thân tà từ chân ra ca bẩn chia áo banh ra áo banh bà ha sầm lắp từ chia bà rác phòng sạp bẩn chia bây sai bài nâng bạc បាទលោកសំរិទ្ធលោកសំរិទ្ធនិយាយអំពីបញ្ហាចុងក្រោយនេះស្ថានភាពចុងក្រោយនេះឃើញថាមានជាបន្តបន្ទាប់នៅសហភាពអឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកបានប្រកាសជាបន្តបន្ទាប់អំពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចក៏ដូចជាការផ្តាច់ជំនួយមកកាន់ប្រទេសកម្ពុជាលោកប៉ុន្តែមានព័ត៌មានមួយចំនួនបានលើកឡើងថានៅពេលនេះគណៈបករឬក៏មន្ត្រីរបស់អតីតគណៈបកសង្គ្រោះជាតិនឹងបានបោះពាក្យឲ្យមានការចរចាជាមួយរដ្ឋាភិបាលទ
យើងចង់បានជំនិតនៅដំណោះស្រាយតាមការជជែកសន្តិភាពដំណោះស្រាយដោយសន្តិវិធីជៀសវាងកុំឲ្យបរទេសអន្តរជាតិគេមើលងាយយើងណាឥឡូវនេះគេមើលងាយយើងយើងទៅណាគេប្រាប់ថាប្រទេសកម្ពុជាឯកប្រៃផ្សៃម្ល៉េះខ្ញុំថាមិនមែនប្រទេសកម្ពុជាប្រៃផ្សៃទេអ្នកដឹកនាំប្រទេសទេដែលជាមនុស្សប្រៃផ្សៃអញ្ចឹងហើយបានយើងត្រូវធ្វើម៉េចស្ដារកិត្តិយសប្រទេសជាតិយើងឡើងវិញសូមឲ្យរដ្ឋាភិបាលអ្នកទទួលខុសត្រូវហ្នឹងគឺចេះការពារកិត្តិយសប្រទេសជាតិកុំប្រើអំណាចប្រជាអំពើត្រីឆៃដូចគេឃើញគេកាត់សម្គាល់ពីចៅពិភពលោកអញ្ចឹងហើយបានយើងជឿជាក់ហើយយើងនឹងខិតខំជានិច្ចថាគួរតែមានការជជែកគ្នាដើម្បីឲ្យសភាពការពលត្រឡប់ទៅដូចជាតាមដើមមុននឹងគេចាប់លោកប្រធានក្រុមសុខាដាក់ពន្ធនាគារមុននឹងគេរំលាយគណៈបក្សសង្គ្រោះជាតិយើងត្រូវតែធ្វើឲ្យស្ថានភាពហ្នឹងមានភាពវិញទៅមកការដូចធម្មតាឲ្យសតិវិជ្ជាទៅបតៃហ្នឹងដោយថាមានលក្ខណៈរស់រវើកកុំសម្លាប់កុំឲ្យសតិវិជ្ជាទៅបតៃស្លាប់ដូចថាខ្លាយគាត់បានប្រសិនបើមានការចរចាជាមួយរដ្ឋាភិបាលទីក្រុងភ្នំពេញតើអ្វីទៅជារបៀបវរៈរបស់លោកសំលក្ស៊ីយើងសូមឲ្យការឲ្យមានការបោះលែងលោកកឹមសុខាឲ្យបោះលែងអ្នកទូនយោបាយអ្នកទូមនសិការទាំងអស់ឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញឲ្យមានការបោះឆ្នោតត្រឹមត្រូវដោយមានការចូលរួមពីគណៈបកសង្គ្រោះជាតិផងដែរឲ្យផ្ដល់សិទ្ធិសេរីភាពពេញលេញជូនប្រជារាស្ត្រជូនប្រជារាស្ត្រខ្មែរជូនដល់អង្គការក្រៅរដ្ឋាភិបាលអ្នកសាព័ត៌មានអង្គការសិទ្ធិមនុស្សអង្គការដីធ្លីអង្គការបរិស្ថាន
ហើយត្រូវគេធ្វើទុកបុកម្នេញក្នុងរយៈពេលប្រហែលជាមួយឆ្នាំកន្លងមកនេះបាទតេតតងទៅនឹងតនកម្មពីអន្តរជាតិដែរយើងឃើញថាទើបតែសហរដ្ឋអាមេរិកទើបតែបានបញ្ចេញប្រតិកម្មមកចុងក្រោយក៏ប៉ុន្តែរដ្ឋាភិបាលជប៉ុនវិញដែលជាប្រទេសមួយតំណាងឲ្យលទ្ធិប្រជាធិបតេយ្យដែរហាក់បីដូចជានៅស្ងៀមមិនមានប្រតិកម្មណាមួយទាក់ទងទៅនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះទេដូច្នេះសម្រាប់លោកក
ที่มุ่งสมบัญชีหาปฏิกรรมปีสากลอันตรายเกียรติเรียนเรียนตระหนักข้าวตะวันเดียร์เรียนปุ้นกำรัดเรียนคลอกใจคืนกำรัดที่มุ่งคือการเศร้าใจเป็นเจงตัวติดตามทักษิณเศร้าใจเนี่ยเคยเรียนการเกียรติสังกัดเกียรติบุรุษหมายการทุกปกมันนิ่งตระหนักป่าสังเกตเกียรติให้ตัวติดตามที่พิจิตรเข้าตัว การเข้าตัวที่เหมือนนั้นทำใจเศร้าสลายที่ที่เข้าตัวที่เยอะปะหาอัตถะปิบาลุคุณสายนั้นตรงตรงแต่ช่วยเข้าจังกิจใจการเข้าตัวอันนี้ยิ่งเชียนตอนสำนักงานที่ไปใหญ่คือการประเมินประเมินนั้นคือท่าเกณฑ์หนึ่งตัดตอนกรรมไปยื่นบัญชีกายคลุ้นบัญชีรวมประเทศตามกูการประเทศตะปไตตามแต่เอาไปแต่กี่รุ่มปึ้งยุงติดตรงเพียงติดตรงปริจิตาเขาสมรสที่วุ้นคือการตัดตอนกรรมแต่เราอันนี้ยิ่งทำใจเศร้าสมรสประเมินนี่มันจะง่ายบางยิ่งสังคมทารัฐปิบาลุคุณสายนั้นเจ๊
ហើយទៅជាផលវិបាកប្រសិនបើដល់ដំណាក់កាលទី4នេះលោកសំសីបាទយើងចង់ជៀសវាងចង់ជៀសវាងកម្រិតទី4នេះកុំឲ្យដល់ ការដាក់ស្ថានកម្មពិតប្រាកដអញ្ចឹងហើយបានលើកឡើងអំពីតួនាទីប្រទេសខ្លះដូចជាប្រទេសជប៉ុនថាមិនបានមានប្រតិកម្មខ្លាំងក្លាទៀតតែខ្ញុំយល់ឃើញថានេះសហគមន៍អន្តរជាតិគេចែកតួនាទីគ្នារបស់គេដែរប្រទេសខ្លះដល់កម្រិតប្រមានរៀបចំដាក់ស្ថានកម្មប៉ុន្តែត្រូវមានប្រទេសខ្លះ ដែលនៅរក្សាសម្ញៈតំណងឯកជាគ្នាបានជាមួយរដ្ឋាភិបាលទីក្រុងភ្នំពេញរបស់លោកហ៊ុនសែនអញ្ចឹងប្រទេសជប៉ុនអាចមានទួលនីតិមួយដល់សំខាន់ក្នុងការធ្វើត្រាមឬក្នុងការឈានីឲ្យមានការជជែកគ្នារកដំណោះស្រាយដោយសន្តិវិធីតាមការចរចាសន្តិភាពនេះបាទលោកសំរិទ្ធលោកសំរិទ្ធលោកកំពុងតែធ្វើសកម្មភាពជាមួយនឹងចលនាសង្គ្រោះជាតិដែល ជាចលនាថ្មីមួយដែលទើបតែបង្កើតឡើងដោយលោកនៅឯក្រៅប្រទេសតើបច្ចុប្បន្ននេះសកម្មភាពរបស់ចលនារបស់លោកបានទទួលជោគជ័យឬក៏ការគាំទ្រផលប្រយោជន៍ណាទៀតលោកសំសីខ្ញុំទៅទីណាក្នុងឋានៈជាប្រធានចលនាសង្គ្រោះជាតិគឺមានការទទួលស្វាគមន៍យ៉ាងកក់ក្តៅការឲ្យតម្លៃការលើកទឹកចិត្ត ទាំងនៅក្នុងមជ្ឈដ្ឋានខ្មែរនៅឯទីសមុទ្រក៏ដូចជាមជ្ឈដ្ឋានបរទេសគេយល់ឃើញថាការតស៊ូរបស់ប្រជារាស្ត្រខ្មែរតាមរយៈគណៈបក្សសង្គ្រោះជាតិឥឡូវគេរំលាយគណៈបក្សសង្គ្រោះជាតិហើយគេត្រូវតែរកដៃគូថ្មីក្នុងការជជែកគ្នាឆ្នះអន្តរជាតិនេះគឺចលនាសង្គ្រោះជាតិអញ្ចឹងដំណើរការចលនាសកម្មភាពរបស់ចលនានឹង បន្តទៅមុខទៀតហើយការផ្សាយពង្រីកនិងពង្រឹងឲ្យមានទ្រង់ទ្រាយកាន់តែធំឡើងបាទដោយសារអភិជនខ្ញុំសូមអរគុណលោកសំរិទ្ធីដែលបានផ្ជាប់ខ្សែទូរស័ព្ទពីប្រទេសបារាំងដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ FE នៅក្នុងទីក្រុងភ្នំពេញខ្ញុំសូមអរគុណនិងសូមគោរពលាលោកសំរិទ្ធីបាទអរគុណជំរាបលាបាទកម្មវិធីនេះសារកអបឋមដោយកម្មប្រយុទ្ធជាផលិតផលធម្មជាតិ 100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង កែមប្រូបីយោទិកជាផលិតផល PPM និង Conferel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីពេលព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសក្តានុពលដៃគូពាណិជ្ជកម្មរបស់លោកអ្នក Senvenue លីងកាហ្វេ ដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជា ទំនាក់ទំនងតាមលេខទូរស័ព្ទ 011 816 222 និង 010 816 222 សាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS
ISI Palm ផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ជាប់ធន់ជានិរន្តរ៍និងបេប៊ីអោឡេតដែលមានទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះមាននៅបេប៊ីអោឡេតទាំង3សាខាសម្ភារបំពាក់ម៉ូដថ្មីសម្រាប់ចូលឆ្នាំចិនទៅមកដល់ដែលផ្ដល់ជូនជាពិសេស ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីកូនប្រសាររបស់លោកដូណាល់ត្រាំត្រូវបានដកសិទ្ធិមិនអោយចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតឬហៅថា Top Secret ជុំវិញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីព្រំសិនសូលីណាជម្រាបសួរសាផុនសូលីណាហេតអ្វីក៏មានការដកសិទ្ធិលែងអោយលោកចាត Kusner កូនប្រសាររបស់លោកត្រាំនឹងអាចចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតដូចនេះហើយរឿងរ៉ាវនឹងវាយ៉ាងម៉េចតើចា៎ ចាមិនមែនមានតែលោក Jared Kushner តែម្នាក់ទេដែលត្រូវបានដកសិទ្ធិលែងឲ្យចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតហៅថា Top Secret នឹងគឺមានទាំងទីប្រឹក្សាលោក Donald Trump មួយចំនួនទៀតដែរនិយាយទៅវាជាការដកសិទ្ធិទីប្រឹក្សាមួយចំនួនរបស់ប្រធានាធិបតីអាមេរិកតែម្ដងព្រោះថាលោក Kushner ជាកូនប្រសាលោក Trump ហើយក៏ជាទីប្រឹក្សាលោក Trump ដែរ លោក Kushner បានទទួលព័ត៌មានថាលោកត្រូវបានគេដកសិទ្ធិនេះកាលពីថ្ងៃសុក្រសប្ដាហ៍មុន សូម បញ្ជាក់ថាជាការធ្លាក់សិទ្ធិមួយកម្រិតគឺលោក គឺលោកគឹឈ្នះលែងអាចមើលព័ត៌មានកម្រិតសម្ងាត់បំផុតមែនតែអាចមើលព័ត៌មានសម្ងាត់កម្រិតធម្មតាបានមួយឆ្នាំមកនេះកូនប្រសាលោកត្រាំរូបនេះទទួលបានការអនុញ្ញាតឲ្យចូលមើលព័ត៌មានសម្ងាត់បំផុតប៉ុន្តែវាជាការអនុញ្ញាតបណ្ដោះអាសន្នទេចាសសុផុនរឿងដកសិទ្ធិលែងឲ្យអាចចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតនេះត្រូវបានលើកឡើងដោយសារតែកន្លងមកមានមន្ត្រីជាលេខាសេតវិមានមួយរូបឈ្មោះថាបបផតធើបានទទួលការអនុញ្ញាតឲ្យចូល
ផ្លូវច្បាប់ពាក់ព័ន្ធនឹងហិង្សាគ្រួសារប៉ុន្តែបែរជាមានសិទ្ធិចូលមើលព័ត៌មានសម្ងាត់បានយ៉ាងប្រងើយទៅវិញម្ល៉េះហើយបានជាពេលនេះរដ្ឋបាលអាមេរិកមិនចង់ឲ្យមន្ត្រីដែលស្ថិតក្រោមការស៊ើបអង្កេតផ្លូវច្បាប់អាចចូលមើលព័ត៌មានសម្ងាត់បានស្រួលស្រួលយ៉ាងនេះទេគឺត្រូវរងចាំការស៊ើបអង្កេតឲ្យបានត្រឹមត្រូវសិនលោកគូស្នេហ៍ជាស្វាមីរបស់កូនស្រីលោកត្រាំគឺលោកស្រីអ៊ីវ៉ាន់កាហើយលោកក៏ជាទីប្រឹក្សាចំណិតរបស់លោកត្រាំជាឪពុកក្មេកដែរលោកកំពុងស្ថិតក្រោមការស៊ើបអង្កេតមួយចំនួនបែបយ៉ាងការស៊ើបអង្កេតសំណុំរឿងទំនាក់ទំនងរវាងក្រុមការងារលោកត្រាំជាមួយរុស្ស៊ីជាដើមយើងធ្លាប់ដឹងហើយថាលោកគូស្នេហ៍បានដើរតួនាទីសំខាន់សម្រាប់បកលោកត្រាំក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីអាមេរិកគេសង្ស័យថាលោកបានសុំឲ្យរុស្ស៊ីបង្កើតខ្សែទូរសាពិសេសរវាងលោកត្រាំនិងលោកពូទីនដើម្បីកុំឲ្យផ្នែកចារកិច្ចអាមេរិកចាប់ថ្នាក់បានពេលស្ថិតក្នុងសំណាញ់ស៊ើបអង្កេតលោកគូស្នេហ៍គ្មានសិទ្ធិចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតបានទេចាអឺសូលីណាមុនមានការដកសិទ្ធិនេះលោកដូណាល់ត្រាំក៏អាចអនុញ្ញាតឲ្យលោកគូស្នេហ៍ចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតជាចិនត្រៃដែរតែកន្លងមកហេតុអីក៏លោកបែរជាមិនធ្វើទើបតែទុកឲ្យកូនប្រសាររូបនឹងទទួលត្រឹមសិទ្ធិបណ្ដោះអាសន្នទៅវិញលោកដូណាល់ត្រាំទុកចិត្តរដ្ឋបាលលោកឲ្យចាត់ចែងរឿងសិទ្ធិនេះសម្រាប់ទីប្រឹក្សាទូតរបស់លោកក៏ដូចជាសម្រាប់កូនប្រសាលោកដែរប៉ុន្តែសួរថាហេតុអ្វីក៏កន្លងមករដ្ឋបាលអាមេរិកឲ្យសិទ្ធិចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតដល់លោកគូស្នេហ៍ដែលជាកូនប្រសាលោកត្រាំត្រឹមតែសិទ្ធិបណ្ដោះអាសន្នបែបនេះបើតាមដឹងគឺអាចដោយសារទំនាក់ទំនងរវាងលោកគូស្នេហ៍និងថ្នាក់ដឹកនាំឬក៏អ្នកវិនិយោគមួយចំនួននៅបរទេសលោកគូស្នេហ៍ជាទីប្រឹក្សាចំណិតរបស់លោកដូណាល់ត្រាំប៉ុន្តែជួនកាលពេលលោកចាត់ចែងឬជជែកអ្វីជាមួយអ្នកណាអ្នកណានៅបរទេសលោកមិនបានជូនដំណឹងទៅក្រុមប្រឹក្សាសន្តិសុខជាតិអាមេរិកឲ្យបានដឹងទេរឿងទំនាក់ទំនងលោកគូស្នេហ៍នៅបរទេសនេះក៏ធ្លាប់ត្រូវបានក្រុមស៊ើបអង្កេតដេញដោលដែរលោកគូស្នេហ៍តាក់ទងរុកស៊ីឲ្យក្រុមហ៊ុនប្រចាំគ្រួសារលោកនៅតាមប្រទេសមួយចំនួនមានទាំងនៅចិនដែរធ្លាប់មានព័ត៌មានថាលោកនិងអ្នកវិនិយោគចិនម្នាក់មានគម្រោងរកស៊ីរួមគ្នាទៀតផងអ្នកវិនិយោគចិនរូបនោះស្គាល់អ្នកនយោបាយចិនច្រើនអ្នកដែរដូច្នេះមិនដឹងថាតើកូនប្រសាលោកត្រាំធ្វើការផងឆ្លៀតទាញប្រយោជន៍រកស៊ីឲ្យក្រុមហ៊ុនគ្រួសារខ្លួនផងឬក៏យ៉ាងណាទេដោយឡែកទោះជាពេលនេះលោកគូស្នេហ៍លែងមានសិទ្ធិចូលមើលព័ត៌មានកម្រិតសម្ងាត់បំផុតទៀតមែនប៉ុន្តែសេតវិមាននៅតែបង្ហាញថាទុកចិត្តលោកក្នុងនាមលោកជាទីប្រឹក្សាប្រធានាធិបតីដូច្នេះលោកនៅតែបន្តការងារលោកបានធម្មតាទៀតដូចជាការងារតាក់ទងកិច្ចសន្តិភាពអ៊ីស្រាអែលប៉ាឡេស្ទីនជាដើម
ចាមួយវិញទៀតទោះជាយ៉ាងណាក្តីក៏គេប្រហែលជាពិបាកទុកចិត្តលោកឃូស្នើដោយការពីមុនដែរសេលីណាប្រកាសនៅសុផុនការឡាយើងធ្លាប់ត្រូវបានគេទុកចិត្តឲ្យមើលព័ត៌មានសម្ងាត់បំផុតប៉ុន្តែពេលនេះបែរជាលេចអាចមើលបានតទៅទៀតអ្នកផ្សេងៗក៏គិតថាយើងមិនអនុញ្ញាតឲ្យវ័យសាច់ការទៅលំទលាយដែរដើមខែមីនាខាងមុខនេះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលត្រូវមកទស្សនកិច្ចអាមេរិកផងមិនដឹងថាលោកគូឈ្នះអាចធ្វើការបានប៉ុណ្
ដោយសារកូនវិបត្តិទាំងនេះក៏សែតវ៉ាស៊ីនតោនប៉ុស្តិ៍បានចុះផ្សាយថាមានប្រទេសចំនួន4យ៉ាងតិចដូចជាចិនឬក៏អេមីរ៉ាត់អារ៉ាប់រួមកំពុងជជែកគ្នារកវិធីដាក់ឥទ្ធិពលលើកូនប្រសាលោកត្រាំរូបនេះទៀតផងដើម្បីទាញចំណេញដល់ប្រទេសពួកគេអរគុណសូលីណាចំពោះបទអន្តរកម្មនៅថ្ងៃនេះ តែពីឆ្នាំ2017មានភ្ញៀវទេសចរនិងវិនិយោគិនជាជនបរទេសយ៉ាងច្រើនចូលមកស្នាក់នៅនិងបណ្ដាទៅនៅក្នុងក្រុងនៅក្នុងខេត្តព្រះសីហនុនៅក្នុងនោះបាទតាមរបាយការណ៍របស់អភិបាលខេត្តព្រះសីហនុផ្ញើទៅកាន់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃជនជាតិចិនមានចំនួនជាង4000នាក់នៅក្នុងចំណោមជនបរទេសជាង6000នាក់វត្តមានជនជាតិចិនដ៏ច្រើននៅខេត្តព្រះសីហនុបង្កឲ្យមានការពិភាក្សានិងវែងញែកថាការចូលមករបស់ជនជាតិចិនទាំងនោះផ្ដល់ផល
chim tàu kia đánh bay mai bóng mía bóng với màng áo mày về hốt là mày quả này chân màng áo mày thơm đá lấy máu hay về vải tiền về trong vải tiền ប្រធានបទតនរបស់មានជំនឿចិត្តបានខែជាប្រធានបទមួយដកដៅកុកដែលកំពុងត្រូវបានប្រជាពលរដ្ឋនៅក្នុងខេត្តព្រះសីហនុជជែកគ្នាមិនថានៅតាមទីផ្សារកន្លែងលក់ដូរឬនៅតាមតំបន់ទេសចរខ្ញុំបានធ្វើដំណើរទៅតំបន់ទេសចរអូជទាលហើយក៏បានស្ដាប់ឮអ្នកលក់ដូរនៅតំបន់នោះរអ៊ូរទាំថាចំណូលរបស់ពួកគាត់បានថមថយពីមួយថ្ងៃទៅមួយថ្ងៃពលគឺចាប់តាំងពីមានជនជាតិចិនសម្រុកមកស្នាក់នៅរកស៊ីនិងក្តាប់ក្តាប់អាជីវកម្មមួយ
ចឹងមិនចឹងហើយសំឡងមើលគ្រឿងចាក់ដែលកំពុងតែឈូឆាយនៅតំបន់ឆ្នេរអូជទៀលបានរៀបរាប់ថាការពីមិនតាន់មានទេសចរចឹងចឹងឆានវាផ្សេងមានខ្មែរអត់មានអ្នកជួយទិញទេក៏មិនដែរបងគឺអាហ្នឹងមានអ្នកជួយមកតាមមួយអីចឹងណាបងណាមានអ្នកជួយមកតាមមួយអីចឹងណាខ្ញុំតាមតាមតែតាមសមុទ្រចឹងឥឡូវសិតតែចិនមកចឹងខ្មែរក៏ទៅមកលេងហីចឹងវាផ្ទះសំណាក់ផ្ទះចឹងវាឡើងថ្លៃចឹងអូនអត់មានផ្ទះសំណាក់ចឹងណាលោកស្រីប
ស្ត្រីម្នាក់ទៀតបានបន្ថែមថាវត្តមានជនជាតិចិនប្រហែលជាមិនបានជួយលើកស្ទួយអាជីវភាពអាជីវករប្រកបរបរតូចតាចដោយពួកគាត់បានដូចចម្ការនោះឡើយលោកចៃលោកអីទីនោះហ្នឹងហើយនិយាយតែកន្លែងទូទូហ្មងហ្មងក៏វាយកលក់អស់ណាជួយទិញខ្មែរយើងដូចជនជាតិប្រាំងដូចជនជាតិតប្រិចស្អីខ្មែរយើងមកអីអញ្ចឹងហីទៅណាគាត់ចិនវាមកតែបាសចិនគ្នាវាមានបានតែជួយខ្មែរយើងហីអ្នកមានដីមានអីអញ្ចឹងទៅគេមានអញ្ចឹងទៅអ្នកខ្វល់អញ្ចឹងជួលផ្ទះតែមុនមួយខែតែ50លើឡើង100នោះជួយបាសចិនវាយកអស់ហើយផ្ទះរបៀបថាតែជួមាន10កតប់អញ្ចឹងត្រូវជួលយើងជួមួយខែតែ50ជួដល់100ដុល្លារអញ្ចឹងគេមិនជួយយើងមិនអស់អត់ទេឥឡូវខ្ញុំជួតែ50ពីមុនលើឡើងដល់100អាហ្នឹងអត់មានទេជួលហងទៅតាមជីជាគេហៅទេចិនដេញខ្មែរខ្មែរដេញខ្មោចអាហ្នឹងណាក្នុងរបាយការណ៍របស់លោកយុនមីនអភិបាលខេត្តប្រសាននុចុះថ្ងៃទី24ខែមករាកន្លងទៅផ្ញើទៅកាន់លោកសខេងរដ្ឋមន្ត្រីក្រសួងហាផ្ទៃស្ដីពីផលប៉ះពាល់របស់ជនបរទេសដែលស្នាក់នៅក្នុងខេត្តប្រសាននុលោកយុនមីនបញ្ជាក់ថាកំណើនជនបរទេសក្នុងខេត្តប្រសាននុបានជំរុញការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាការឡើងនៅវិស័យសំណង់និងអចលនទ្រព្យមានតម្លៃខ្ពស់សម្បូរសណ្ឋាគារកាស៊ីណូនិងភោជនីយដ្ឋានសម្រាប់ទទួលភ្ញៀវទេសចរនិងប្រាក់ចំណូលពន្ធកើនឡើងជាដើម
ก็ปนตายตนตำหนังนี้ลูกแทกกับนานจนบอดเต้นในขนมแคบเปอร์เซนต์นุก็บานนังกำปองทว่าเอามินพาลปะปอจิตานโดยเชียบังกออากาศเอาจนจิตฉันบันล้ำครูนหมอกประปรดบันเมื่อบังกอสันติศกนั่งจับจมดัดแนวเวนยุกหายคลาดเทียบบันจูลปลายสันทากีนั่งพัทยาสำนักมวยจำนวนทมดาลทวายกาปดอลสีวาดาวพิมยุทธชอชีดอันตรายชีดเมียนแกคว้าคานเปิดบนตีมาดามาดองบรมณ์เนี่ยได้กำปองใจโชรีบจำรถเตลุตักอำเภอระบากวัดในดับบานโอชติลบานดิบรับแทกอดบานเฟือจำนัดส่งมารุนในครองแคบแต่แสนนุอาริยาเปิลเชียงใบตะบนชนะมกหายตุ่มแหล่ตักมกเจ้าบันเตกอดบานปรับแทกอดประแฮจินันตรลับแต่รุนในครองกรงพรมเป็นวิ้งได้ทราบแต่จำโนประจำไงระบากวัดสับไงเสื้อแต่เหมือนไอ้กดกงการจำนายประจำไงพองพอเราทำไปเมาเฉินไปว่าโอซียังได้ติดติดไปโยงอะไรปอดมุ้งไงโจลมาใครกันล่ะโจลทำปีใครแต่แล้วจังชัวโตไปตามทางไปทางไหนนั่งไปตัวขบขบโตไปอะไรไปชัวนั่งนั่งเรื่องนั่งไปชัวไปทางไปทางจังบอลจีจอยจังจะออกมันเลยให้จามุ้ยในคงจำนึกออกแต่หน้าไอ้เพียรเก่งจะเราปีมุ้งไปเท่าเราไปทลายการมุ้งขึ้นมาพอกระตุกจะปีนดอกมันนั่งละง่ายใช่ไหมเราลางดอกพยีลงพยีมพยีแผลถ้าเอาเนียมตกได้แล้วแผลต่างคิวบอดใจทุกไม้ให้ดูก่อนแต่บอดใจจะฟูไฟนะไม่ยังนึกปัญใจกันแต่จันทร์เยอะอ่อยจันทร์เยอะแต่หน้าปีมุ้งปีมุ้งนึกเราจันทร์จะติดจังหวะมีเงินเยอะเลยอ๋อไอ้กระเป๋าที่ตะกมุ้งยังหมอซีทำมาร้อยถ้าบานมาร้อยจะยังใหญ่จังอ่ะแล้วบานลำไผ่บาดแปดสับบาดถ้าฟองตัวนึงเป็นไปฟองตัวนึงแก้ไปจังปูเหมาะจังแหละต้องปิ้งเป็นมากับน้องสาวยิ่งน่าจะไงน้ำเป็นยังได้สักไม้ยังได้ที่จะไงยังได้ตอนเราไปยังขมุนมาชนะปีไปชนะมุ้นตัวสี่ตอนแล้วยี่หลังจังเวลาจันโจมาเวลาจันโจมาหัวตัวที่อัดเงียนเงียนวะเงียนหัวตัวหลอดที่เบาที่น้ำใหญ่แม่ก็บอกที่มันจำหลวงไงทั้งไงนะกำบนมึงไงจานนั้นหัวฟางสักฟางไฟดับไฟยังทะเลก็ยังดับมันดับมันในเคยใช่ผักถึงกระป๋องผักไอ้ถึงอ้อมันมึงเผาตีจังทุกวันใส่จังหวัดต่างๆไปกระไรตายปีเนี่ยลุโดนตามดำบอลชนิดจะจ่อจุดเดียวเนี่ยรถมอเตอร์ดบหรือหมอหรือตักซี่เกาะบานสุดใจก็ได้บารมีมันคอกนิดใดคือเจ็ดชั้นโจมในกองตอมสองไงนั่งปีเบียนจำนวนจราในปีฮะปีเจ็ดชั้นทั้งคลุกเตอร์คลุกได้ลุกได้เอาเจนจังตัวเอาจำไหลฟัวนะบาดจังเลยเจนเลยการกลับจราอะไรฟัวการฟื้นโยกนะเฮ้ยยืมหลังเพิ่งสลับไปก็เลยจีจราในเจนการกลับมันเฮ้ยวิอเมียนปลอดพอไปใจดอลด้วยทางเนี่ยเราซีโตยตาดีขึ้นเนี่ยรถมาตกดูบหรือหมอนั่งจราอันมาด้วยบาดโดยซาตาดาจันดาคาโฮบจกติงอยู่บ้านติงเอกได้วิ่งติงจากเนื้อวิ่งไปหกจากเนื้อวิ่งจังนะช่างมาโตไอ้ปุ๋มไปอัดตึกปุ๋มอัดสหชีได้ด้วยกับไอ้ปุ๋มอันนี้จะเอาใส่ชีมาได้ด้วยเมาคือจานกดจูลานจูไอชีจังนะจูลานวิ่งชีได้มันแต่ชีเพี้ยติงเดียวมันจีจราอันมาด้วยส่วนไม่ตอนเนี่ยเราเตยที่ก็ได้วิ่งอเมียนพอไปยาวจีจราอันดีที่เป็นเอาไปได้จูจีจันโจมาจราอันนี้ขมายังวิ่งอัดใส่โจจัดนะเราเป็นจังส่วนไม่ตอนเนี่ยติดจ่อขมาเนี่ยไอ้เซ็งเซ็งมาปีบดาคายเซ็งเซ็งก็เกี่ยวกับเซิงบุรีกับปงซำเนี่ยไทยนามุ้ยดูโอตาเตียงสนไอ้เวทีจะอ่อนหายแต่จังเกมม้าก็อันนี้ก็หลายเกมไทยนามุ้ยปุ๊บมาอีกนะมาเกมตามลานตามไปจังตัวก็ไปจังจุ่มดูเนี่ยติดจอเละจ้อยยังปุ๊บมาโรซี่ตอนนั้นเกมยังมาหลายเกมยังนานเต็มแต่ไปจังเกมมาเต็มงานจึงมุ่งเกมว่าเกมใจก็จะว่าติดตัวรอตัวอะไรพิจิตรจนนึกว่าติดตัวแมนเต้นจังระเบียบไม่ได้หรอกปุ๊ดูเยอะไปยังหาเจอเราไปยังหาเออรู้นะเออเราซีนั่งหรือจะเบื่อเมานั่งดูที่งอนอะไรโยนลอยบ่เชียเชียอย่างนั่งอ่านเนี่ยเมียนเมียนลอยอ่านเนี่ยเมียนเตียเมียนไอ้เถิดอ่ะรู้ว่าคนลอยจะบาดเถิดจะชัวร์เถิดจะรู้เอาอย่างหอยหุ่นติดติงเลยนะนะนู่นนั่นตื่นวันนอนจังนอนไงหอยตื่นนะกูตื่นนองกรองนู่นเลยอย่างแบบออกมาเลยประชีพประวัติมันในขนมแคบเปอร์เซนต์นุบานสำนอมปออรทาปิบาร์ทฟูอย่างแรกกรุบกรองลมโฮจนบอดเตนในขนมแคบเปอร์เซนต์นุกลุ่มอามิงกุมนานหัวหายปีดีดังเชิงสำนอมปอดอลญาโถนอริลทาปิบาร์นอากาศกำหนดจำนวนจนเจ็ดจันบรมในกบงซาวน์นั่งบ้านเจริญนามวยประชาชนจำนวนนักการแต่จรังแต่จรังตั้งเวียงมังกรปัญหาคนทั้งหมดออกจากจนไกลกรองในลมมอนได้ไงจัง
พื่อจันคือจุดนนท์มอนี่เพื่อจันคือเนี่ยจะน่าสลดมาไปแคปินเซนนำไปมาโรซีเนื้อไกลนั่งไอ้ส่วนเจ็บรถทาวบ้านประตูบ้านไอ้จุนเจ็ดจันโจมาเราติดจันจังการเงินโรซีบอกจะจุนได้จะน่าสลดมาหนึ่งคือจุปัญหาของบักผมเราเวียดนามเราทราบหนึ่งเรื่องอะไรมาเลยเนื้อไกลนั่งใช่หลวงปู่ปิมลหลวงปู่หอบตาชื่อเนื้อด้วยก่อนเหมือนได้ผมบ้าปิมลรถมาแต่ลงเวลหมอกร้อนตุกตุกไอ้กี่รถบ้านชราบ้านดับเบิ้ลเลยรถใส่บ้านดิบมุนตีแบบงานมาเนื้อนะชายตอบหนังปัญหาดิเหนียวดำสินในคิวสุพะแนะนำปีกระสุมหาพเต้ทรอบบานเลือกลางแทกระสุมหาพเต้มีการบารามปีจนเชียร์บอร์เต้ได้กำปองการลางยางกำฮกในขนมคาประแสนุนังแทกระสุมบานเป็นจูนกรมคณะกรรมการโจทย์ตรีปินเนตดำใบศักดิ์แสนังเรียกแกตลับหมอกกระสุมวิ่ง